បាទសួស្តីមិត្តភក្តិអ្នកគ្នាខាងចេញវីដេអូយូរឥឡូវខ្ញុំចេញវីដេអូមួយនេះណែនាំបង្ហាញថាមានคลิป2019មកទឹកបាទនេះ Smart Key 150ម្ចាស់គេច្រឡងសោមួយទៀតអញ្ចឹងវាបាន2បាទអញ្ចឹងម៉ូតូនេះគឺប្រើប្រាស់ហើយមកទឹកណាបាទអញ្ចឹងអាចមើលទៅហើយអស់លោកអ្នកមិត្តភក្តិអ្នកគ្នាដែលស្រឡាញ់คลิป150 Smart Key ត្រូវការតម្លៃធូរថ្លៃអីមានបាទអញ្ចឹងតម្លៃល្អបាទ20ជាងនេះ28កន្លះបាទហើយស្លាកលេខពូទៀតបាទប្រើប្រាស់តិចតូននេះណាហើយពេញយកទៅជីកហ្មងហើយផែនល្អហើយគេជីកតិចណាអាចរាប់ថា 99% ថ្មីមែនតើមើលខ្ញុំមើលព្រួយព្រួយនៅមានព្រួយកដាលព្រួយកដាលនៅមានគាត់សឹកព្រួយកដាលហើយយ៉ាងនេះអត់ទាន់សឹកទេមើលអូនៅព្រួយទៅមើលមកដល់មកបាទតម្លៃ28ជាងបាទហើយបើថ្មីឥឡូវឡើងថ្លៃឡើងដល់3400ជាងអីអញ្ចឹងអានេះអាច sell ច្រើន sell បានច្រើនអរគុណមកអរគុណជួបគ្នានៅវីដេអូក្រោយៗទៀតអានេះខ្ញុំធ្វើវីដេអូលក់បាទវីដេអូមានថាយើងមានម៉ូតូមកដាក់ស្អាតអីខ្ញុំបោះឲ្យបងប្អូនមើលទៅត្រូវការអីអាចតាក់ទងបានតាមលីងហ្នឹងផងដាក់ឲ្យអរគុណអរគុណច្រើនបាទ